ងឯងចាំបាច់កាន់ដៃធ្វើអីជួបមុខគ្នាហួងថ្ងៃសោះអុយមកបងខ្ញុំនៅក្នុងផ្ទះអ៊ំដូចខ្លាចខ្លាចមិនចាំមនុស្សធ្លាប់នេះលោកឃ្លៀតឃ្លៀតចឹងលោកធ្លាប់អីធ្លាប់អីដូចដឹងនេះនឹងស្អីគេនិយាយអស់មើលមិនគួរស្រួលម៉ាវាអត់ដឹងចឹងនេះចាំបើអត់ដឹងហងបង lang ទូកអីនេះទូកស្អីគេបងទូកមួយអាសាច់កណាត់ហ្នឹងគេឆ្អែតគេអត់យល់ហ្មងបងសន្យាថានឹងសន្យាអីយកឯងធ្វើជាពុនអត់ហោះអីបងសុំអ៊ំអត់ហោះអីសុំអ៊ំឲ្យអ៊ំមកឲ្យអ៊ំកាឲ្យយើងចឹងណាគេខ្ចីលុយអ៊ំលុយអីចឹងទៅតែមើលខត់មើលតែមើលអើយវាបាក់អង្គុយបែរនេះនេះតាគៀកនឹងងាកមកនេះខ្ញុំចង់ជឿអត់ជឿបើសិនជាយើងទៅសុំអ៊ំអ៊ំបែបថាអីទៅយ៉ាងនេះខ្ញុំមិនដឹងទេតែខ្ញុំអត់ស្ូវស៊ីចង្វាក់មួយអ៊ំប្រុសទេបើអ៊ំស្រីក្រាន់តិចបើអ៊ំប្រុសនិយាយមិនស្ូវត្រូវគ្នាអ៊ំផ្អែមល្ហែមណាស់វ៉ៃធ្វើឯងព្រឺព្រួចនេះចង់បះរោមអ៊ំហេម៉េចហ្នឹងផ្អែមល្ហែមម៉េចក្រាន់ខ្ញុំគិតថាចង់សុំអាភីមរៀបការអូអើអ៊ំនឹងឃើញថាភីមនឹងធំល្មមមានគូស្គាល់ហើយហើយអត់តែឯងនឹងចេះស្រឡាញ់ភីមអ៊ំមានតែថាអីចេះថ្នាក់ចេះថ្នមគ្នាទៅការឲ្យមនុស្សទៀតអ៊ំនឹងទៀតទៅឯងមិនថាខ្ញុំថាអេហើយឯងវាថាខ្ញុំទាន់បានសួរចិត្តឯងផងនេះឯងមិនបាត់ខ្មើតហ្នឹងភីមសួរថាអ៊ំមកគេស្រឡាញ់គ្នាល្មមរៀបការឲ្យគេហើយអ៊ំឯងយល់ល្មិចដែរឯងឡាញ់ពីកាលស្រឡាញ់យូរហើយខ្ញុំនិយាយតាមត្រង់ខ្ញុំឲ្យបង្ក្រានស្រឡាញ់គ្នាយូរតាំងពីខ្ញុំមកនៅផ្ទះអ៊ំឯងហ្នឹងអើចេះស្រឡាញ់គ្នាអ៊ំមិនថាអីទេស្រឡាញ់ទៅអ៊ំកាឲ្យមែនទេឯងណអត់អ៊ំឯងយកអ៊ំកុំចង់បរត់ខ្ញុំអ៊ំមកតែអីហេមិនមកតែឯងអត់អត់កុំភ័យអ៊ំឯងមិនព្រមក៏អ៊ំអ្នកព្រមណាចាំអ៊ំអ្នកចេញលុយកាឲ្យកាន់ធីមកំអោអាយ៉ាក្បាលលងឯថាណាយះក្បាលសាច់ធៀមឯងអាឃើញកូនក្មួយយើងដែរអូនក្មួយមែនក៏ប៉ុន្តែមិនប៉ុន្តែអាម៉េចប៉ុន្តែអាម៉េចឯងលើខ្លួនគ្នាឲ្យគេរៀបការឯងប៉ុន្តែអាម៉េចខ្ញុំចង់និយាយប្រាប់ឯងថាចេះខ្ញុំតាំងពីមនុស្សមួយអ៊ំឯងមកឲ្យខ្ញុំបង្ក្រាន់ខ្ញុំស្រឡាញ់គ្នាយូរហើយអើស្រឡាញ់គ្នាចឹងឯងក្មួយខ្ញុំលាក់រឿងហ្នឹងមករហូតខ្ញុំអត់តន់និយាយហ៊ាននិយាយប្រាប់ណាឯឥឡូវខ្ញុំចង់និយាយប្រាប់ឯងថាខ្ញុំបានជ្រុលជ្រួខ្លួនទៅឲ្យបង្ក្រានណែអូហ្នឹងអូតែនិយាយចឹងទៅអីនិយាយចឹងទៅអីគេស្រឡាញ់គ្នាខ្ញុំសប្បាយចិត្តណាស់ឯងបាយមកលោកបាយតាឯងឡើងក្រៅណែឯងថៃហ្នឹងហាអីគេអាឡាអនុញ្ញាតឲ្យរៀបការឥឡូវអ៊ំអញជ្រុលពីកាលមនុស្សគេស្រឡាញ់គ្នាអ៊ំអ៊ំគាត់ឯងស្រឡាញ់ពីកាលយូរហើយតាំងពីយប់ដំបូងឯងសួរបច្ចៈច្រើនម៉េចព្រោះតែគេស្រឡាញ់គ្នាហើយនៅសួរបច្ចៈច្រើនម៉េចមិនខ្ញុំមិនដឹងម៉ុំអីមិនដឹងម៉ុំអីនៅផ្សេងខ្ញុំនៅផ្សេងហ្នឹងបើឯងនៅជាមួយខ្ញុំណែតែដឹងគេណោះពីរនាក់ណោះឥឡូវខ្ញុំសួរម៉ុំអីតែមួយម៉ាត់ចុងក្រោយអ៊ំអីឲ្យខ្ញុំរៀបការមួយបង្ក្រានអត់ខ្ញុំឲ្យអត់ទេខ្ញុំដឹងអ៊ំអីឲ្យតែអ៊ំប្រុសនេះអត់ឥឡូវចេះបង្ក្រានបើអ៊ំមិនព្រមឲ្យទេខ្ញុំសុខចិត្តសម្រាប់រត់តាមម៉ុំឯងចុះមិនបានការក៏ហើយតែម៉ុំណាឃើញដាក់មុខមាត់ដល់យើងទៀតមិននឹកស្មានថាអូនស្មោះត្រង់នឹងបងដល់ឆ្នាំនេះសោះអើវិញតិចក៏បានចូលផ្ទះអ៊ំអ៊ំឯងអត់តំណងអត់សមហ្មងមែនហ្នឹងធ្វើអ៊ំគេក៏ចិត្តអាក្រក់ម៉េះធ្វើអ៊ំគេអត់សមសោះអត់សមធ្វើអ៊ំ
ចិត្តអាក្រក់អត់សមហើយបើគេស្គាល់មិនតំណងធ្វើអ៊ំអត់សមចាបើសិនជាអ៊ំគាត់មិនយល់ព្រមហើយតោះយើងរត់ទៅណាអូយក្រានអើយចេះស្រឡាញ់គ្នាយ៉ាងល្អកុំទៅណាក្មួយចាញ់បានខ្ញុំគង់មកចាញ់ទេអ៊ំបើអ៊ំមិនយល់ព្រមឲ្យខ្ញុំរៀបការខ្ញុំរត់តាមគ្នាឯងវ៉ៃសាមើលហើយសាមើលអើយនេះអ៊ំអ៊ំអីយ៉ាងម៉េចហ្នឹងអ៊ំអាយមានជាប់សាច់ឈាមមួយខ្ញុំអ៊ំអាយក៏តឹងតែងមែនមិនតឹងតែងម្ល៉េះឯងឯងហ្នឹងវាមិនខ្មាច់ខាងប្រុសវាមិនសូវអីខាងញីនេះណែតទៅពេលដាស៊ីអញខ្ញុំអត់ទាន់និយាយណាឯងខ្មោចជាមួយកាភិមណាមិនឯងលួចស្រឡាញ់កាភិមណាអេមិនស្រឡាញ់ទេក៏បន្តែវាអញចាំមិនអញដៃស្គាល់ទ្រាំបានហើយចោលតាក់ស៊ីទៅយកលើនឹងអញឥឡូវមិនបាច់ទេបើថាអ៊ំអាយមិនព្រមទេខ្ញុំសុកចិត្តទៅមួយបងក្រាន់ណាកុំធ្វើបាបនាងឯងល្អចេះខ្មាស់អញថាវាទៅឯងមនុស្សស្រឡាញ់គ្នាអ៊ំវាមិនដែរស្រឡាញ់គ្នាឯណាដល់ណាអោបរឹតអ៊ំអើយអូអណាស់អ៊ំឥឡូវជិះពាក់មីអ៊ំខ្ញុំទៅខាងក្រោយតិចអើទៅធ្វើការទៅក្មួយទៅធ្វើការទៅហើយទៅយកអើក្រោយពាក់មីមិនហ្នឹងហ៎ឈុំໄហໄហໄហ្នឹងហៃໄហ៎ហ៎ឡំមិនពាក់មីមិនហេអាគេពាក់មិនអ៊ំពាក់មិនបោះឲ្យដោះចេះមកហើយបានពាក់កើតខ្ញុំមកដោះមកមិនធ្វើមកខ្ញុំទៅមើលហ៎ពាក់មិនគេដាក់មិនចាប់មិនខ្ញុំអត់ដឹងទេអូយអីពាក់ណាពាក់ជើងខ្ញុំមើលវាពាក់មិនវិញអាលងុកគេពាក់ចេះឯងក៏លងុកម៉េចឯងលើកជើងអើចាស់នោះនោះធ្វើមិនទៅលើអានោះពាក់ជើងទៀតទៅអាចឹងមែនអត់ចឹងមែនអើលៃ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 ថៃខ្ញុំព្រោះវាថាខ្ញុំហ៊ានប្រើម៉ៃពាក់បើជើងឲ្យប្រុសនេះ20000ចាញ់ខ្ញុំអើអូយតាមមិញហីមិញប្រើអញទេទូដោះសែថៃចាញ់បោកូនចៅអាណាដាក់ឈ្មោះវាល្ងងួតភ្លឺណាល្ងងយ៉ាងណាខ្ញុំក៏ធ្លាប់ឃើញពាក់មីល្ងងរហូតមកស្មានតាអ៊ំឯងស្មានតាពាក់មីល្ងងទៀតអើឥឡូវយើងមិនថាទេអាពីរនាក់ណាព្រោះឯងជាអ្នកបំរើចំណិតរបស់យើងទៅណាមកណាយើងទុកចិត្តលើឯងពីរនាក់ហ្នឹងហើយទុកចិត្តទុកថ្លើមអើឥឡូវបាទបាទបាទបុតបិណ្ឌអីទេតើទុកចិត្តខ្ញុំយកចង់ផ្ញើប្រពន្ធកន្លះខែក៏បាននេះនេះអត់មានផ្ញើប្រពន្ធទេគ្រាន់របស់របរអីអញឲ្យទុកចិត្តមើលកម្មកោព្រោះឯងនៅមុនគេមើលកម្មកោណាខ្ញុំទូជើងគេអីថ្ងៃទូចាំអូខ្ញុំជំនិតលោកព្រះអញចិត្តថាលោកព្រះទៀតបន្ទាប់ពីមេមកយើងទៅពីមេអើឥឡូវទៅមើលកម្មកោអានេះសាថៃអានោះសាធុងអានាអានាសាថៃអូច្រឡំលោកម្ចាស់សាថៃអានោះសាធុងអើរូចហើយនឹងនិយាយនឹងប្រមាថមេហើយអើប្រមាថអញហើយហើយកុំចិត្តមិនកុំមេទេអើខ្ញុំមិនដឹងថាប្រហែលនឹងវាឆ្លើយអើឯងវាឆ្លើយឯងឃើញឃើញឯងឆ្លើយចឹងឯងឃើញមេហ្នឹងឯងចេះឯងចេះរួចដល់គាត់ឯងឯងចេះមិនដឹងមកវាចឹងអល់ឯងមេនេះស្អាតហើយច្រានក្បាលមេចេះដាក់ក្បាលមេចូលមកអញកុំមើងងាយមេប្រាប់ទៅហើយវាអាអ៊ំវាទៅលោកក្បាលមេវាអត់ត្រូវយីណែយកក្បាលមេចាញ់ណែអញទេអញទេក្បាលមេចូលវិញណែអញឆ្លោះគ្នាឬក៏ឯក្បាលអញព្រះស្ដែងវាមើងងាយព្រះស្ដែងហើយណាព្រះស្ដែងមិនដល់ព្រះស្ដែងពេកឯងឲ្យវារុញក្បាលឯងតាមចិត្តទៅចាប់កាត់ប្រាក់ខែវាទៅអូយព្រះស្ដែងទូប្រាប់បង្គំធ្វើទៅស្អីព្រះស្ដែងឥឡូវឯងទៅហៅកម្មករទាំងអស់មកថាយើងបើកប្រាក់ខែឲ្យហៅតកម្មករហៅកម្មការនោះហៅមនុស្សវ៉ៃកម្មការនោះកម្មការនេះកម្មការនេះកម្មការនោះអាប៉ភ្លឺព្រះស្ដែងសម្រាប់ទៅព្រះស្ដែងសម្រាប់ទៅហៅទាំងពីរនេះហ្នឹងមិនអីទេណាក
ការងារឯងយើងឲ្យមើលការខុសត្រូវលើកម្មករទាំងអស់មកហើយមកហើយមកខ្ញុំទៅដែរមែននៅនាំហើយចាជម្រាបសួរលោកម្ចាស់អូយមិនដឹងបាទជម្រាបសួរលោកប្រុសលោកស្រីណាពួកឯងជម្រាបសួរអញផងអញបន្ទាប់មេអញណាអូយឋានៈដូចតែគ្នាដល់ឲ្យជម្រាបសួរអញអញរងមេអីអីរងមេនងអីរងមេអញរេមកនេះបងក្រូចនងរងមេបងក្រូចសុំអង្គុយមកលោកចាស់កុំអញក្បាលណាអញឥឡូវមិនបាច់ជជែកគ្នាច្រើនទេណាខ្ញុំហៅពួកឯងមកទាំងអស់គ្នាដើម្បីបើកប្រាក់ខែអូយហើយអ្នកណាក៏ដោយធ្វើការអត់ថែមលុយណាក៏ដោយមានសំណូមពរអីស្នើសុំយើងមកលោកចាស់សុំកាត់ប្រសាសន៍ចឹងមកខែហ៎ហ៎មកខែដល់ខែដល់ខែមកខែដល់ខែមកខែអានោះដល់ខែបើកលុយអើដល់ខែបើកលុយខែមកមិនអត់ត្រូវអើលោកលោកលោកតកែសនុំពោមិនតិចទេខ្ញុំស្អីគេចង់សនុំពោថាសុំកុំឲ្យលោកតកែប្រើខ្ញុំធ្វើការបើកលុយពេលណាបើកឲ្យគ្រប់គ្រប់ខែតែប៉ុណ្្នឹងទេឃើញហើយហើយមានទៅលុយពោប្រភ្លើគ្មានសិលធម៌ក្នុងខ្លួនសោះអើណែមេខ្ញុំសនុំពោតើរឿងមួយទេអើខ្ញុំពោខ្ញុំផងហើយចង់ថើបអូនអៅសនមកខ្សើតអើឯងទៅទៅអត់មានពាក់ប៉ុណ្ណាអសណាខ្ញុំអូនអៅសរូបអីគេរូបអីគេនោះពាក់មីអើយនេះអូនតយតំណេរថើបអូនតយតិចទៅហ៎ហូបសុកចិត្តងាប់ថើបម៉ែតយចាលោកម្ចាស់ម៉ណេះឈប់បាទបាទបាទអាពាក់មីអើហើយអូនឯងអាសាស្ដាប់បត20ឆ្នាំក្នុងគុកហងអានឹងជាប់គុកហើយណាអស់ឡើយសំណពោមកបាទចេះខ្ញុំសូមជំនួសមុខឲ្យអ្នកបម្រើជំនួសមុខអញជំនួសមុខឲ្យលោកម្ចាស់អ្នកបម្រើទាំងអស់ចង់សូមអីសូមអីខ្ញុំបាទជំនួសម៉ែដោះតយអីយ៉ាងណាតាំងម៉ៃអីមីអូយគេមកតាលាវឲ្យរៀបរំលេចេះពេលមានសទ្ធិមានអស់ហើយតែដោយឡែកនេះជានិស័យរបស់ខ្ញុំថៃខ្ញុំចង់ឲ្យលោកម្ចាស់ហ្នឹងបើកមានក្លឹបច្រៀងអាយ៉ៃអីតិចតួចទៅគ្រាន់កំដរលោកម្ចាស់ចេះដែរបាទជានិស័យសាក់តិចមើលចាសាក់តិចមើលចាឲ្យខំចាំសើចអត់សើចសោះអាមកគ្នាសនុំពោចឹងហើយតាលាវឯងចេះច្រៀងអាយ៉ៃបើតាជាតាលាវឯងជ្រើសព្រោះខ្ញុំបើកឲ្យភ្លាមឥឡូវបាទបើចឹងបាទបាទតាយ៉ៃមកទេតាលាវអេរួមមកគ្នាទៅជួយរួមគ្នាមកតែបានរួមផងលោកចាស់រួមបានទៅទៀតអីទៅដល់ឯងទៅម៉ែឡងមកទៀតណានេះអាចញ័រមែននេះនេះប្រលប់ជប់យន្តទន់ត្រជាក់លើកហាត់គីរវៈញាតសណ្ដានអេព្រោះមកគេចាពុកប៉ាព្រោះចាប់ប្រលប់ជប់យន្តទុនត្រជាក់លើកហាត់គិរវៈញាតសណ្ដានទាំងនៅទីនេះនឹងគេហាត់ឋានកំពុងតាមបានទុងសណាកម្មវិធីខនសឺតស្រាប៊ីអេកស្ពឺតល្អអស្ចារ្យហួចបងប្អូនមកត្រៀបត្រាល្អតែលាវចរចាដូចតទៅអើបាទបាទពងប្រុសល្អល្អអោវ៉ាឈិងហួងឈិងខាងឈៀវហួអាយ៉ាចឹងណាហើយមីឈិងហួតាំងឈៀវហួអាយ៉ាយ៉ាចឹងណាអាយ៉ាចឹងណាភ្លេងអរគុណភ្លេងពាក់មីអាអ៊ំចង់បើកអាយ៉ៃខ្មែរអត់បើកអាយ៉ៃ
ចាំទេព្រោះថាបានបានអំអត់ចេះចាំអំអត់ចេះចាំចេះនិយាយលេងសើចអីខ្ញុំចង់សុំអំបើកសាលាទៅបង្រៀនផ្សំដំណេកចេះកូនថាវាអូឯងចង់បើកសាលារៀនសើចទេអត់ចេះសោះហ្មងចេះប៉ុន្តែសុំកុំដាក់តួនិយាយតយចឹងប្រហែលអំមិនបានទេតែមីអត់តែទ្រាំលេបទេប៉ុណ្ណឹងឥឡូវចេះណាបាញ់និយាយច្រើនទេអ្នកទាំងអស់គ្នាខ្ញុំធ្វើតាមសំណើអ្នកទាំងអស់គ្នានេះធ្វើតាមសំណើខ្ញុំអត់ទេតែប្រើមេបាននេះណាឥឡូវស្ដាប់ខ្ញុំណាខ្ញុំប្រពន្ធខ្ញុំនិយាយមួយម៉ាត់មកលោកអើយពីពន្ធទៅខ្ញុំរងមេរងមេខ្ញុំក៏រងមេដែរចង់និយាយថាគេสนับสนุนអស់ហើយឥឡូវណាម៉ែដោះនៅជាមួយខ្ញុំហើយរាប់ឆ្នាំហើយណាលោកប្តីហើយគាត់នឹងក៏ចាស់ដែរអត់ឲ្យគាត់មានសំណពងចាស់ទេតាត់ចាស់ទេនៅលើចាស់អឺណែណែខ្ញុំយល់មើលស្រុកខ្ញុំយល់ថាយាយតយសំណពងអីខ្ញុំដឹងចិត្តយាយតយហើយដឹងពងមានអីកើតពីក្ដាមមឈូសមាសទេអំចេះនិយាយស្ដាប់គាត់ណែលោកសិទ្ធីខ្ញុំមិនប្រាថ្នាខ្ពង់ខ្ពស់ដល់ក្ដាមមឈូសទប់សិនណែម៉ែដោះចាស់ហើយតែអត់មានតាត់ចាស់ទេអត់មានមកសំណពងអុយណែណែបើអីទេអត់ទេបងស្អីចាមេក្រូចនេះវៃខ្ញុំទូចុងមកម៉ែដោះបាទខ្ញុំចុងក្រោយដែរខ្ញុំប៉ណ្ណឹងខ្ញុំអស់ចិត្តហើយចាហើយយាយតយសនុពោសិនឥឡូវឲ្យគាត់និយាយសិនណាតាលាវអត់តែសនុពោអត់អុយដូចតែដើមគ្នានិយាយដល់ហើយណែលោកម្ចាស់អើយខ្ញុំគ្មានប្រាថ្នាអីទេក្រៅពីចង់នៅចិត្តលោកម្ចាស់ជារៀងរហូតសុំតែសេចក្តីសុខពីលោកម្ចាស់ព្រោះខ្ញុំបំរើលោកម្ចាស់តាំងពីតូចរហូតដល់ចំណាស់នេះឯលោកម្ចាស់នោះខ្ញុំធ្លាប់បីបំធ្នប់ថ្នាក់ជារៀងរាល់ថ្ងៃខ្ញុំចង់តែសុំនៅមួយលោកម្ចាស់ជារៀងទៅណាទៅតែអ៊ំសុតស្រោតតែអត់អត់មានចង់ងាប់បានទេអឺថាទៅមកឯមុនណាអ៊ំលាហើយអើកាច់អីកាច់វិញតើឥឡូវណាណាទៅមកយកទៅធ្វើការងារទៅមកធ្វើការរៀងខ្លួនណាអ៊ំលោកម្ចាស់សន្យាមិនអីទេខ្ញុំសន្យាថាពួកដៃអត់ចោលទេណាអាណាចោលរឿងអាលោកប្រៃយើងទៅខាងក្នុងមកឲ្យមើលកម្មកវែវ៉ាន់មកអូយបានហៅបានចុកទៀតហើយថ្ងៃហ្នឹងអាកងដៃអាកងដៃដែលដែលលោកសទ្ធីឲ្យបងហ៎មកឲ្យទៅបងប្រាក់មីបាប់ហីអឺអាខ្សែដៃដែលលោកសទ្ធីឲ្យខ្ញុំនោះខ្ញុំឲ្យទៅបងក្រូចហីអញ្ចឹងយងហ៎យងចាំធ្វើខ្លួនចាប់ពីថ្ងៃហ្នឹងខ្ញុំធ្វើខ្លួនស្អាតបោកអាសទ្ធីនោះឲ្យបានលុយច្រើនណោះអឺបើឯងបើយកទៅឲ្យបងប្រាក់មីសំបានឈឹងយកទៅដាក់បោកយកខ្សែកបោកយកជៀនយោមយកមកមកអស់ហ្មងអបោះលបប្រហែលហ្មងបងបោះលបទៅបងប្រាក់មីអស់ហើយអីយកមកអស់ទៅដាក់បងទុកតែដឹងបងអូហើយនិយាយចឹងមកក្រូចអូមិនថាមកទេបងឲ្យតាអាថៃនឹងឆាប់ងាប់ទេអូបើគាត់ងាប់ទៅពីណាគេឲ្យមានប្រាក់យើងទៀតម៉ែគេឲ្យរបស់ច្រើនមិនក្រៅកុំធ្លុះធ្លុយឲ្យគេឯសោះហ่ะអត់ឲ្យគេអត់មានទេណាបងធ្លាប់ឲ្យវាសាយបបាក់ណាមិនវិញមុំចាប់ដៃយើងនឹងថើបដៃយើងអូយបបាក់ណាហើយមិនក៏ថើបថើបណាត្រឹមនឹងត្រឹមដៃហឹងអូយថើបទៀតទៀតទៀតបើកមេជើងទៀតណាអុយហើយចុះពីណាគេក៏អក្រក់មែនទីទៀបើមែនជើងបើឯងឲ្យបើទេឲ្យណាជើងបើទៅហើយហើយមិនសំឡេងណាឯងឃើញលឹកមុនជើងបង16 ឥឡូវសល់5ឯង
សោះ5ឥឡូវនេះអូហ្នឹងឯងសោះ5ហើយមានទៀតបើខំហ្មងខំយកទៅបាត់ហ្មងខំអាជើងព្រែកហ្នឹងឥឡូវសោះ5ជើងព្រែកទេណាមិនធម្មតានេះនេះអូយូមែននេះបងប្រាប់មីហ្នឹងបងក្រូចយូដល់ហើយចាំមួយថ្ងៃហីទាំងតាបាត់ទេនេះទៅងប់ណាអត់ឃើញចេញហើយថ្ងៃហ្នឹងយើងមកចាំគេយូហ្នឹងហ៎កុំនិយាយរឿងបងប្រាក់មីកុំនិយាយរឿងបងក្រូចសថៃនឹងចិត្តមកឯងសថៃមកសថៃមកឥឡូវឯងរៀបរឹករៀបរឹករៀបរឹកចាំពេលសថៃនឹងមកយើងទីឲ្យបានច្រើនឥឡូវចេះបងឯងទីមុនណាយើងកុំធ្វើយើងកុំធ្វើតដើមគ្នាធ្វើតែវាស៊ីម្នាក់ម្ដងអូស៊ីតឯងទៅខ្ញុំស៊ីពេលសថៃមកយើងទីឲ្យច្រើនណាទីឲ្យច្រើនខ្ញុំទីកងដៃទីសាកោទីទីទីម៉េចម៉េចបងនឹកឃើញឯងមិនវិញចូលទៅជួបគាត់នៅក្រោយផ្ទះក្បែរមនុស្សច្បើងបានច្រើនមកហួយលោកសទ្ធីនឹងណាត់មកជួបយូរដល់ហើយនេះចាក់ដីចាក់ជើងណាលោកអើយតែមើលតែមកទាញងប់ហ្មងមកវិញអីណាអ៊ំវិញអើយណាតែដឹកសវ៉ាចឹងមកមិនមកអើឡាប់លោកមុនបងទិញកងដៃទិញកងដៃឥឡូវបងទិញអីឲ្យទៀតខ្វះអីមានអូយបងអើយឲ្យចុះបងឯងក៏មានម្លឹងម្លឹងនោះថ្នាក់បោះមីចោលបងគេបោះទេក្រត់ដល់បង្ហាញណប់ចិត្តឯងណាអូយអរគុណនេះណាបងណានេះម៉េចបងឲ្យស្រួលណាចាចាំឲ្យក្រៅបងយកឲ្យទៀតខ្វះខាតអីហើយចាំមិនយកមួយហ្នឹងវិញអញ្ចឹងហ៎មិនយកវិញអញ្ចឹងធ្វើគំរូចាំមិនយកធ្វើគំរូទៅអីឲ្យទាំងអស់ហ្មងទៅបងមកជើជាឲ្យយីកុំឲ្យថោកណែបងណែមួយទៀតចាក់មួយទៀតមកពុនដឹងវាយងប់អូយបាច់ភ័យទេបងឯងប្រពន្ធបងឯងចាស់ហើយចាយលុយតាណាទេមុំមិនស្អាតបានអងចាញ់ខ្ញុំណែបងណែឲ្យមួយទៀតណាចាំថ្ងៃក្រោយចាំថ្ងៃក្រោយចង់បានអីបងឲ្យនឹងណាបាយបាយចាំបានខ្សែកអូយអូយខ្ញុំណែខ្ញុំណែខ្ញុំណែចាំថ្ងៃក្រោយបងឥឡូវចេះខ្ញុំទៅមុនណាបងណាចាំថ្ងៃក្រោយចាំយើងជួបគ្នាទៀតណាស់ណាស់គ្នាថ្ងៃណាទៀតបងទៅណាបាត់យូរមេខំតែរកក្នុងរុនកដោអត់ឃើញទៅនៅក្នុងរុនកដោវិញស្មាមងឯងចូលចាប់កដោហូបបងសុថុយបងឯងមើលជើងអូនណាលាត់អូលីងចុងជាមួយនឹងមាសបងនោះវ៉ាវកាលពីមុនណបងឯងអោនថើបចុងមាសនោះឡាយជះជើងអីអាយអូយអូយសង្ស័យថាវាត្រូវការលុយហើយជើងចេះណោះជើងចាយលុយយកលុយទៅប៉ែណាបងអូអូនេះនេះនេះលុយអូយម៉ែនត្រង់អ่ะបងវាវាអាយវាឡងសុំលុយដាក់ឲ្យណែនតិចឲ្យហាប់ឲ្យហាប់នេះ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 សាច់កនឹងពាក់ខ្លាច់តែមុតកឯងអត់អីទេអូនអូយអត់ពាក់ឯងខ្លាច់មុតកដល់ជុលខ្ទាស់ទៅលេងមុតបើអត់ដល់ឯង
ខ្លាចតែមុតកោឯនេះអូយអត់មុតទេអូយបងខ្លាចតែមុតកោឯមើលមើលបងពាក់ឲ្យស្អាតអុយអញ្ចឹងចឹងអញ្ចេះពាក់ខ្លួនឯងមកចេះហីអូយអូននឹងពាក់ក៏អូននឹងពាក់ផ្សេងគាត់មានហ្នឹងឯងខ្លាចមុតចកេះពាក់ទៅអូយខ្លាចមុតចកេះណាអីកុំខ្លាចដាក់អូនមកដាក់អីអាមីហ្នឹងតឹងគ្រប់តឹងខ្លួនណាអស់បានអស់ទៅអូយខ្លាចតែមុតចកេះហីនេះអូយអូនឯងចេះពាក់អត់មុតទេមើលបងពាក់ឲ្យពាក់ឲ្យពាក់កទាំងអស់អូយអូនពាក់កងដៃទេខ្លាចមុតដៃណាអូយពាក់ទៅដៃអូខ្លាចតែមុតទេអូយពាក់អត់ល្មមទេដឹងមិនដាក់អីដៃដៃហ្នឹងបើមានកងពាក់ហ្នឹងស្អាតណាស់នេះពាក់កងនេះអូននឹងអត់ពាក់អើទេអូនអូយបងលឺសំឡេងនេះម៉ែប្រពន្ធបងឯងមកអេបាទម៉ែប្រពន្ធបងឯងខ្ញុំទៅហើយណាណាក់បងខ្ញុំទៅហើយខ្ញុំខ្លាចម៉ែប្រពន្ធបងឯងណាអូចែនអីយ៉ាអាយមានស្ដាប់ពាក្យលោកអ៊ំសថីអត់ម៉េចម៉េចគាត់ប្រាប់ថារកពិធីណាក៏ដោយអឺដើម្បីចង់ដឹងពីអាក្រូចនិងអាពាក់មីអើឥឡូវមានតែធ្វើតាមអញធ្វើម៉េចហើយហៅគាត់មកធ្វើម៉េចឲ្យបជាឲ្យអាពីអ្នកហ្នឹងហើយឲ្យគាត់ឲ្យគាត់នៅជាសម្ងាត់កុំឲ្យអាពីអ្នកហ្នឹងដឹងនៅក្បែរអាពីអ្នកហ្នឹងអូអ៊ំអ៊ំអើឥឡូវអ៊ំយល់ស្របធ្វើតាមខ្ញុំអត់ណែអញប្រាប់ស្ដាប់អ៊ំឯអានេះពួកឯងតែឯងកុំប្រាប់អ្នកណាបាទអ៊ំបាទសន្យាមួយយើងណាសន្យាអ៊ំសន្យាមើលអ៊ំថាល្អលុយច្រើនអ៊ំប្រាប់ខ្ញុំហើយតាអើអញប្រាប់ឯងម្ដងថារបស់របរដែលអញខំឲ្យអូនណប់ទឹកអញនោះអូខ្ញុំខ្ញុំខឹងខ្ញុំខំជំនួសអើឥឡូវចាំអ៊ំឃើញអាពាក់មីអាក្រូចវាពាក់ចុះអានឹងខ្លៅធំហើយឬមួយក៏វាតិចដូចគ្នាតែអត់ទុកចិត្តណែអ៊ំចូលណែចង់ចាប់ខ្លាតតែយើងចូលរូងក្តាមអត់រូងខ្លាទើបអាចចាប់ខ្លាបានអើចាប់ខ្លាឲ្យចូលរូងក្តាមនេះចាប់រូងក្តាមក៏បានចូលកែខ្លាវានៅក្នុងរូងក្តាមដែរតាចង់ចាប់ក្រពើយើងត្រូវតែចុះទឹកសមុទ្រអ៊ំតែទលេអត់ក្រពើអ៊ំធ្វើជាសម្ងាត់ប្រើអាពីរនឹងទៅណាមួយហើយឲ្យវាយករបស់អីមួយហើយអ៊ំជាសម្ងាត់នៅក្នុងហ្នឹងកុំអស់ហ្នឹងធ្វើធ្វើទៅអើធួឲ្យល្អដូចធួបកហើយហើយយើងចាំប្រាប់ថាឲ្យខ្ញុំហ្នឹងពីរនាក់ហ្នឹងផ្សែងទំនិញទៅឲ្យឈ្មួញអើនៅខាងយូរឲ្យអ៊ំធ្វើតាមខ្ញុំតាមខ្ញុំហ្នឹងអើឥឡូវរោល្បិចអាម៉េចអ៊ំចូលក្នុងនេះអញ្ចូលខ្ញុំចងឲ្យចិត្តហើយអ៊ំចាំសរសេរជាលិខិតអីមួយបញ្ជាឲ្យវាផ្សែងយករបស់នេះទៅឲ្យឈ្មួញអីមួយពេលហ្នឹងអ៊ំនៅក្នុងហ្នឹងដឹងឮវាវាអញ្ចឹងអស់អើអើបំភ្លឺអ៊ំល្អនិយាយថាអ៊ំភ្លឺហើយថាណានិយាយថាឯងធ្វើចឹងមិនពពកអ៊ំមិនមិនទៅធ្វើតាតាលើអ៊ំចូលទៅតាមគុណិតវាសិនមិនថាចាំតាមគុណិតទៅក្រោយចូលមកចុះហ៎អេអានេះចូលបើស្បែកជើងក្បាលឡានអីមិនអ៊ំមិនអត់កើតទេអត់កើតទេអ៊ំចូលចូលមានប៉ុណ្្នឹងដាក់ក្រុងអត់ចូលចុ
គំនិតខ្ញុំវិញខ្ញុំជឿតាគំនិតនេះនេះមកគំនិតអានណាមកអើយអំចុះខ្ញុំខ្ញុំរុំកទៀលចិត្តម៉ែដាក់ជើងអឺអើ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 ហ៊ីចំអាប្រភ្លឺមូចឹងសាយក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 សាយចុះហៃអឺហៃនៅឃើញមុខដែរអញនេះនៅញែមខ្ញុំអាញែមខ្ញុំមើលមកចំដឹងស្អីវិញចុះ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 រកអីមកគ្របអ៊ំរកអីមកគ្របអ៊ំមកចិត្តហៃម្រងធ្វើម៉េចអាអូនឈរជាប់ទេអ៊ំអុយមើលអញគ្របគ្របបាច់គ្របដូចអញដែរអឺអឺបណ្ដោះណាអឺណ៎ណ៎អុយនៅឃើញជើងទៀតអើយយ៉ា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 អីមើលយើងឃើញអត់អត់ឃើញនៅឃើញជើងនៅឃើញជើងឆេយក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 អឺអូហេហត់អញងាប់អំទ្រាំដោះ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 ហោថៃអមៃថៃបោះទាំងហៅមករួចឥឡូវអ៊ំមិនធ្វើចឹងអ៊ំមិនដឹងបើធ្វើចឹងគេឃើញខ្ញុំឯងនៅក្នុងប្រទេសហ្នឹងលើបើអ៊ំទ្រាំអាមិនមិនដឹងអាចនេះនេះនេះពិធីមួយយ៉ាងអើអូណោហ៎ឯងអត់ស្រ័យអញចឹងយីអត់ស្រ័យសិនអានេះវៃយូដាអូយហេបត់ជើងអំលើកជើងឡើងលើមកអីគួយគួយគួយអំចូលអូគួយគួយអំអឺគួយអូនអឺស្រួលបួលហើយអំចាស់ហើយហ៊ីគ្របគ្របគ្របរបស់ចិត្តហ៊ីអើហេជន់តតតតអញគ្របឲ្យទៅហៅហៅពីហ្នឹងមកជន់ឲ្យណែនអ៊ំត្រូវការបាយទឹកអីទេអ៊ំអើអើអើហៅយាយតយអញមកប្រាប់វាបាយទឹកអ៊ំអើអរណាស់វ៉ាពីរអ៊ំកុំមាត់ណាពីអាពីរហ្នឹងមកអ៊ំកុំមាត់ហាមអីខាត់ក្រោយបែបមីគាត់ស្ដាប់ឮស្ដាប់ឮក្រោយបែបមីនេះគេអ៊ំគាត់ផ្ដាំអញទេនេះគេតាមឲ្យអាពីរនេះឯងហ្នឹងសែងអីវ៉ាន់យកឲ្យឈ្មួញអូទៅសែងទៅខ្លួនឯងយកបាយមិនសែងទៅអត់ទេគាត់បច្ចាក់មកត្រឹមត្រូវត្រូវឲ្យមីក្រូអ៊ំប្រាប់ថាឲ្យអញយកអាស័យមកទីឲ្យសែងទេអត់ទេរបស់មានតម្លៃអត់ឲ្យអញយកទៅទេទៅតាមផ្លូវហាមបើកមើលគាត់ថាអ្នកចំណិតមិនអញយករបស់នោះទៅបានអ្នកចំណិតមិនឲ្យសែងទេខ្ញុំស្អីគេហាមបើកមើលហាមបើកមើលតាមផ្លូវអត់ឲ្យបើកមើលច្រៃទៅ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 មកហើយនោះនេះយកស្អីឲ្យទៅអត់ស្អីយកឲ្យយ៉ាប់ចៃវើយរបស់មានតម្លៃកុំបើកទៅពីទីពីណាតើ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 ហ្នឹងរបស់របស់ស្អីខ្លះដឹងមាសប្រាក់កៅកងណាអីមិនដឹងហ្នឹងហេអញបុំមាសអញលួចខ្លះហេចាប់ដល់កន្លែងព្រៃស្កាត់អំសែងហ្នឹងហេទៅចាប់សែងទៅណាអញសែងមិនសែងទៅជួបអញ្ញុងទៅអញ្ញុងអត់ជួបអញ្ញុងហើយហ្នឹងសាក់មើលសិនអញសាក់មើលសិននេះអញណាត់ជួបអញ្ញុងទៅកុំអាសែងទៅដល់អញសាក់មើលសិនឯសាក់មើលមើលមើលអូអូធ្ងន់ណាអូយធ្ងន់ធ្ងន់ណាអ៊ុតុនហាសាវងតិចទេអានេះសង្ស័យមានលើកពោះទៅបានវាដឹងហែងខ្ញុំវាដៅទៅពោះប៉ះដៃអីអូយហើយមកមុខអញចេះដើរមុខតិចអានេះគាត់អូយអាកែដែរគេសម្រងជួតអាណាទូគេឲ្យនៅមុខអាបំលើអូយដោដោដោអាគល់ធំមកអញ
្រួតឆ្ងល់ហែងតោះនេះហើយស្ដាប់អញអត់មកឥឡូវកុំអល់ហ่าហៅសង្សារយើងមកជួបថៅមកសើចយកកម្លាំងអញហៅនីឡាឯងហៅអូនញ៉ងអីហ៎ហ៎ទៅតាមហៅទៅមកណាអូនអើយអត់បងអីបងឯងមើលអាសថ័យកាចាស់ហ្នឹងឲ្យមាសទៀតហើយនេះបងឯងយកមកដុំមកខ្ញុំទុកមកដុំបងអាសថ័យបងឯងសុំមាសទៀតហើយបងឯងស្ដាប់បងណាម៉ែសុំបានច្រើនទៅចូលទៅដឹងខ្ញុំឆាប់ៗមកអាសថ័យហ្នឹងវាភ្លឺណាស់គឺគ្មានដឹងក្បាលកន្ទុយអីទេអូនឯងពីហ្នឹងបោកវាមកខ្ញុំបោកឡើងចិត្តអស់ហើយបោកឲ្យវារីងរៃបងហៅវាមកបង្រោចតែបងវិញហ្នឹងហើយឥឡូវយើងឥឡូវបងឯងបានច្រើនហើយបងឯងចូលទៅដឹងខ្ញុំលឿនហេអីបងយកស្អីគេតាម៉ានិយាយថាយើងការឲ្យសងខាងផ្ទះនៅមួយជាងនេះណាតិចយើងបោកយកទាំងផ្ទះវាទៀតអាកាចាស់ហ្នឹងទាំងទេបងឯងស្រោតចូលទៅដឹងអីចឹងអុយអុយម៉ែអុយអុយអុយជួយមកម៉ាមកមកអាសថ័យណាអូកឹកកឹកកាថ្ងៃណាហេខ្ញុំចង់លោចិត្តមកឯងមួយចេះខឹងអត់មិនបេះដងស្ពន់នេះណាអាពីអ្នកអញខំទុកចិត្តឯងហឺទីមកចាប់ឯងទៅលួចតាក់តងជាមួយស្រីស្រាយបងខ្ញុំស្រឡាញ់គ្នាយូរអត់មានលួចតាក់តងទេអ៊ំស្រឡាញ់គ្នាពេញមុខហ្នឹងឯងតាក់តងយូរហើយហើយហើយលោកមកចាំឯងមកនៅក្នុងកាឆេហ្នឹងវិញអ្ហាមិនបានចាក់លោកបាត់ពួនអ្នកស្ដាប់ខ្ញុំអ៊ំខ្ញុំពីអ្នកអញងនឹងអានីឡានឹងអាខ្លូច4អ្នកហ្នឹងបោកអ៊ំប្រុសនេះអ៊ំប្រុសនេះធ្វើស្រឡាញ់អាពីអ្នកនេះហើយយកមាសមកឲ្យយកមាសមកឲ្យគាត់ចង់បានខ្លួនប្រាណខ្ញុំតែខ្ញុំមិនឲ្យគាត់ឲ្យមាសមកខ្ញុំខ្ញុំយកតែល្បិចពួកខ្ញុំហ្នឹងអូអូអីចរិតអីចរិតអីចឹងអីហ៎រកយកស្អីអ៊ំអញអីមាសខ្ញុំឲ្យអីទៅស្រឡាញ់គេក្មេងៗទៅគេស្រឡាញ់អីអីអត់ស្រឡាញ់ផងអាឡាដឹងថាវាក្បត់យើអីមិនចេះឆ្លងកញ្ចក់មើលមុខខ្លួនឯងទេហ៎មែនហ្នឹងអ៊ំអញសោះមកខ្លួនឯងផងអូម៉ៃដល់មកដល់ខ្ញុំយាយមិនចាញ់ទេខ្ញុំប្រាប់ឯងអូយលោកម្ចាស់ហើយឯងចាស់ហើយហើយឯងមើលនាងក្មេងអញ្ចឹងនាងស្អាតមិនមកយកឯងចាស់ទេតើយូរមិនយកដូចប្រពន្ធមកឯងដែរឥឡូវខ្ញុំខុសហើយណាឯងខ្ញុំសុំទោសហើយប៉ុន្តែមាសឲ្យមានយកវិញណាមិនបាច់យកទេណាយកមាសវិញណាឥឡូវខ្ញុំសុំគុំឯងពីរអ្នកពីរគូហ្នឹងអាទៅខ្ញុំលេងឲ្យចង់ចង់ចង់ញុំមួយណាគេអរគុណនៅអ៊ំដែលសុំទោសអ៊ំដែរដែលបានបោកប្រាស់អ៊ំឯងតាមពិតខ្ញុំក៏ខកដែរខ្ញុំសុំទោសអ៊ំឲ្យអ៊ំអត់ប្រកាសខ្ញុំរកការខ្ញុំទៀតទៅវិញទៅអ៊ំមិនអីទេមាសនេះយើងបកលឯងរោស៊ីចុះបាទអរគុណឯងឈប់ហើយខ្លួនណាបាទអរគុណច្រើនបាទអរគុណច្រើន